ជនជាតិវៀតណាមម្នាក់ដែលជួបខំខ្លួនពොទនេគីខាត់ស្វ័យរៀងត្រូវបាក់ពូកមកលំដោះចេញពីពොទនេគីខាត់ស្វ័យរៀងទាំងកណ្ដាលថ្ងៃហើយជាមតូកិចខ្លួនបាត់ដោយសវត្ថិភាពកាលពីនេះបានកាត់ឡើងនៅវិលីមងប្រមាណជា4 25នាទីរសៀលថ្ងៃទី28ខែតុលាឆ្នាំ2024នៅខាងមុខពូទនេគីខាត់ស្វ័យរៀងស្ថិតនៅភូមិស្រះវង្សសង្កាត់ស្វ័យរៀងក្រុងស្វ័យរៀង បើតាមសមាគមឯកបាននឹងថាក្រោយមកកម្លាំងសមាគមកាយយឡាយប្រំពាត់ក្នុងស្នងការរដ្ឋាភិបាលខេត្តស្វាយរៀងសហការជាមួយកម្លាំងនគរបាលនៃអធិការរដ្ឋាភិបាលក្រុងស្វាយរៀងនៅនគរបាលប៉ុស្តិ៍នីកាខ័តចុះស្រាវជ្រាវរោគបាក់ពួកជួនសំស្័យរហូតដល់វេលាម៉ោង5:30នាទីថ្ងៃទី28ដែលបានកំណត់ទីតាំងមុខសញ្ញាស្នាក់នៅសមាគមបានដឹកនំក៏កម្លាំងចុះលំព័តផ្ទះសំណាក់ចំនួន2ទី1ផ្ទះសំណាក់ចម្ងាយសវណ្ណវតីមានលៀបទី2 គាត់គឺសំណាក់សុកហេប្រភពបន្តថានៅវេលាម៉ោង6:30នាទីយប់ថ្ងៃទី28ខែតុលាសមាជិកបានចូលទៅពីផ្ទះសំណាក់សុកហេជាលទ្ធផលបានខាត់ខ្លួនជនជាតិវៀតណាមចំនួន3នាក់ស្រី2នាក់ប្រុស1នាក់យកទៅសាកសួរនៅកាយឡ័យព្រមម្តនកម្រិតក្នុងនៃស្នងកាធាนครบาខេស្វាយរៀងសមាជិកបានមកហាប់បិដឹងថាជនជាតិវៀតណាមទាំង3នាក់នេះបានមកជួបបន្ទប់ផ្ទះសំណាក់សុកហេនៅភូមិស្រះវងចំណុះកន្លះខេមកហើយនឹងបានយក បាយម្ហូបឲ្យជន់សង្ស័យនៅប៉ុស្តិ៍នគរគៀខខ័តស្វាយរៀងរតថ្ងៃនាយជិញ្ជនខ្មុំខ្លួនជនជាតិវៀតណាមនោះត្រូវបានលោកចៅក្រមសាកសួរនៅសាលាដំបងខ័តស្វាយរៀងបានចេញដេការឃុំខ្លួនបណ្ដោះអាសន្ននៅក្នុងប៉ុស្តិ៍នគរគៀជាកាលះខែមកហើយចំណែកជនជាតិវៀតណាមចំនួន២នាក់ស្រីម្នាក់បាទៅជួបផ្ទះសំណាក់ចម្រើនសវណ្ណវតីមានលៀបស្នាក់នៅក្នុងចំនួនមួយសប្តាហ៍មកហើយសមត្ថកិច្ចដាក់ការសង្ស័យថាជនជាតិវៀតណាមទៅរំដោះជនសង្ស័យជាជនអកក្រិត ជនជាតិវៀតណាមម្នាក់ទៀតបានត្រូវលោកចៅក្រមចិញ្ចៀនអ្នកការឃុំខ្លួនម្តងអសន្នក្នុងពតុនីគីខែឆ្វៃរៀងពីបទជន់លើគ្រឿងញៀននិងរសាទុកអាវុធក្របនំសៀវដោយខុសច្បាប់ដែលប្រព្រឹត្តនៅក្នុងក្រុងបាវិតហើយស្ត្រីជនជាតិវៀតណាមម្នាក់ដែលស្ន្នាក់នៅជាមួយជនសង្ស័យខាងលើគឺជាប្រពន្ធរបស់នៅជាប់ចោតដែលជាប់ក្នុងពតុនីគីខែត្រូវបាក់ពួកម្នាក់ទៅរំលោភចាញ់ពីពតុនីគីជិះម៉ូតូកិចឆ្លូនបាត់ដោយសវត្ថិភាព តេតិនគណនីនេះដែរមន្ត្រីអនុរៈពុទ្ធនីកាខ័តស្វៃរៀងបានមើល៥ប្រាប់នៃសារពលរដ្ឋដែលថាមុនដំបងមានជនជាតិវៀតណាមម្នាក់ភេទប្របានមកសុំជួបមន្ត្រីនគរបាលយាមពុទ្ធនីកាសុំជួបសួរសොកតុកចົນសង្ស័យម្នាក់ជាជនជាតិវៀតណាមជាប់កងខ្លួននៅក្នុងពុទ្ធនីកាខ័តស្វៃរៀងមន្ត្រីយាមពុទ្ធនីកាបាននាំជនសង្ស័យពីក្នុងពុទ្ធនីកា តើទ្រវិពូនធន ieg ាខាងមុខខណៈជនសង្ស័យដើរដល់មាត់ទ្វារនៅខាងមុខសាប់តៃជនសង្ស័យម្នាក់បានដកអาวុធគ្លេភ្ជង់មន្ត្រីពូនធន ieg ាហើយពេលដែលជនសង្ស័យបានក៏ឆក់យកអาวុធគ្លេពីជនមុខលំដោះនោះរួចក៏កេះកាយកំភ្លើងបាញ់ទៅលើមន្ត្រីពូនធន ieg ាសំឡងល្អអត់ផ្ទួខណៈជនសង្ស័យទាំងពីរបានជិះម៉ូតូចេញទៅជាឱកាសជនសង្ស័យបានបោកម៉ូតូដប់គ្នាកိတ်ខ្លួនបានដោយសវត្តភាពបើតាមសមាជិកបាន មើលរូបតាមកាមេរ៉ាសវនភាពជន់សងសាជិះម៉ូតូពោសជិះម៉ូតូផលិតនៅប្រទេសវៀតណាមបើតាមម្ចាស់ផ្ទះសំណាក់សុខខាងបានលើកថាមានជនជីវនាចំនួន5នាក់ស្រី3នាក់បានមកជួលបន្ទប់ស្ណាក់នៅចំនួន3បន្ទប់រយៈពេលកន្លះខែមកហើយគឺតាំងពីបនឆ្លងឆ្នាំបនជំនាន់រួចហើយឃើញតាមបែធ្វើមកសម្រាប់មនុស្សចំនួន8ទៅ9នាក់យកទៅឲ្យអ្នកជប់ខំនៅពន្ធនាគារខាស្វ័យរៀងរាល់ថ្ងៃ ហើយជំព у ជនជនជាតិវៀតណាមស្រីប្រុស2នាក់ដែលមកស្នាក់នៅបានមួយសัปดาห์ក្បែរចេញទៅជួបផ្ទះសំណាក់ចម្ងานសុភវតីមានលៀបស្នាក់នៅដល់នាយកថាផ្ទះសំណាក់សុកហេងថ្លៃចំណែកម្ចាស់ផ្ទះចម្ងานសុភវតីមានលៀបបានប្រាប់អ្នកសារព័ត៌មានឥរេស៊ីថ្ងៃទី29ខែតុលានេះថានេះជាការសោកដាយព្រោះជនជាតិវៀតណាមមួយក្រុមនេះមកស្នាក់នៅរយៈពេល7ថ្ងៃដោយភ្នាក់ងារម្ចាស់ផ្ទះមិនបានហត់លឹកក្តឆ្លងដែនភៀវជនជាតិវៀតណាមទៅពីរនាក់នោះឡើយ